ខ្ញុំកណាខ្ញុំបាទហែមវ៉ាន់ឆនពីប្រទេសបារាំងសូមប្រកេននិងជម្រាបជូនជាព័ត៌មានថាកាលពីថ្ងៃទី26ខែតុលាឆ្នាំ2014កន្លងទៅនេះនៅខេត្តត្រួមានបងប្អូនប្រជាពលរដ្ឋខ្មែរនិងជនជាតិបារាំងដើមកំណើតខ្មែរបានមូលមតិគ្នារៀបចំកម្មវិធីនិមន្តព្រះចៅអធិការអួងសុកនិងអញ្ជើញសកម្មជន2រូបដែលជាតំណាងឲ្យប្រជាពលរដ្ឋខ្មែរដែលបានបាត់បង់ដីធ្លីផ្ទះសម្បែងដោយការរំលោភបំពានពីសំណាក់ឈ្មួញទុច្ចរិតនិងក្រុមហ៊ុនយួនហាណយដែលស្ថិតក្រោមផ្លាកផ្ដាល់ដីសម្បទានក្នុងកិច្ចសន្យា99ឆ្នាំតាមរយៈគណៈបកប្រជាជនកម្ពុជាសកម្មជន2រូបនេះគឺអ្នកស្រីទេពវណ្ណីនិងអ្នកស្រីខែច័ន្ទរស្មីប្រជាពលរដ្ឋខ្មែរនិងជនជាតិបារាំងដើមកំណើតខ្មែរបានរួមគំនិតព្រួតដៃគ្នាយ៉ាងសស្រាក់សស្រាំរៀបចំកម្មវិធីនេះឡើងមានដូចជាលោកព្រឹទ្ធាចារ្យពុទ្ធសរិននិងភរិយាលោកព្រឹទ្ធាចារ្យស៊ើនយុយនិងភរិយាលោកច័ន្ទចរិយានិងភរិយាលោកអ៊ូសុងពូលនិងភរិយាលោកលងសារីនិងភរិយាលោកអេងសវតឌីនិងភរិយាលោកស៊ុនហ៊ុយនិងភរិយាលោកស៊ើនឡូរ៉ង់និងភរិយាលោកសូហ្វីលីបនិងភរិយាលោកឈីមដននិងភរិយានិងអ្នកស្រីណាតាលីរួមទាំងលោកនុតធនវុឌ្ឍព្រមទាំងភរិយាដែលជាអ្នកផ្ដើមនៅកម្មវិធីនេះដើម្បីប្រម៉ែប្រមូលថវិកាជួយឧបត្ថម្ភជនរងគ្រោះដែលបានបាត់បង់ដីធ្លីផ្ទះសម្បែងសិទ្ធិសេរីតាមរយៈអ្នកស្រីទេពវណ្ណីនិងអ្នកស្រីខែច័ន្ទរស្មីកម្មវិធីនេះបានចាប់ផ្ដើមនៅវេលាម៉ោង 14:30 នាទីដែលមានអ្នកចូលរួមប្រមាណ50នាក់ក្នុងនោះយើងបានសង្កេតឃើញមានបងប្អូនខ្មែរគ្រប់និន្នាការនយោបាយដែលបានអញ្ជើញមកពីទីជិតឆ្ងាយដូចជាចលនាបដិវត្តផ្កាឈូកមានលោកក្រិតជាជាតំណាងសមាគមសាមគ្គីកូនខ្មែរតំណាងដោយកញ្ញាអេងរស្មីនិងលោកចិនហ្វ្រង់ស័រតំណាងប្រជាពលរដ្ឋខ្មែរពីខេត្តតួនិងបងប្អូនខ្មែរដែលជាសកម្មជននៃគណៈបកសង្គ្រោះជាតិនិងបងប្អូនខ្មែរកម្ពុជាក្រោមជាច្រើនអ្នកទៀតផងកម្មវិធីនេះនៅចុងក្រោយយើងបានសង្កេតឃើញត្រង់ចំណុចមួយដែលផ្ដោតទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារី23 ដុល្លារ 1991ស្ដីពីកម្ពុជាក្នុងការស្រោចស្រង់ជាតិខ្មែរនិងបានអំពាវនាវឲ្យបងប្អូនខ្មែរបង្កើតជាអង្គការមហាជន23 ដុល្លារ 1991ទាំងក្នុងប្រទេសនិងជុំវិញពិភពលោកដើម្បីឲ្យមានសន្ទុះកាន់តែខ្លាំងក្លានិងមានប្រសិទ្ធភាពក្នុងការដាក់គំនាបទៅលើរដ្ឋាភិបាលហ៊ុនសែនឲ្យគោរពនិងអនុវត្តនូវកិច្ចព្រមព្រៀងនេះឲ្យខាងតែបានក្នុងការសង្គ្រោះជាតិខ្មែរឲ្យរួចផុតពីនឹមអាណានិគមយួនហាណយបែបថ្មីនេះជាស្ថាពរតទៅនេះខ្ញុំកាណាខ្ញុំបាទសូមប្រគិននិងជូនសម្លេងដើមនៃកិច្ចប្រជុំនេះដោយសង្ខេបដូចតទៅបាទយើងសូមណែនតិចដោយសារណែនយើងក៏លេខមើលទៅក្នុងប្រទេសកម្ពុជាយើងយើងឃើញមានយុវជនយុវនារីណានៅកម្មករកសិករយើងបានងើបឈររួមទាំងប្រសងផងដែរឥឡូវនេះយើងសូមក៏លេខមើលនៅឯនាយសមុទ្រវិញដូច្នេះខ្ញុំសូមកម្អល់ថាពេលសូមអញ្ជើញយុវជនអេងរស្មីដែលជាតំណាងនៅសមាគមសាមគ្គីកូនខ្មែរប្រចាំទីក្រុងប៉ារីសបាទសូមអញ្ជើញឡើងមានចំបល់បាទចេញមកខាងមុខបាទចេញមកខាងមុខខ្ញុំជាកូនខ្មែរដូចពូដូចជាដូចម៉ាក់ដូចមីងដូចអ្នកនាំគ្នានៅក្នុងសាលីនោះហើយខ្ញុំមកមានចំណងច្រើនខ្ញុំគាត់នៅឃើញនៅក្នុងទីនោះបានឃើញតាម Facebook ពេលទៅសុខ្មែរមួយថ្ងៃឈ្លោះគ្នាដូចមកដល់ឈ្លោះគ្នាពីរឿងអីទីអូខេប្រទេសរឿងយូរមីរឿងអីហើយបងទេវនីហើយនឹងបងស្រីទៅបងថ្ងៃនេះគាត់ក៏មានពីរឿងដៃគាត់ទេហើយនឹងមានស្រុកដែលមានរឿងមានគេដេញពីផ្ទះហើយយើងបាននិយាយពីរឿងញោបាយប៉ុន្តែរឿងនេះខុសពីញោបាយទៀតរឿងជាតិមិនរឿងញោបាយធម្មតាហើយនឹងគេមានឈ្មោះគ្នានឹងបាក់មួយនឹងបាក់មួយនេះរឿងជាតិយើងហ្នឹងហើយបើយើងជាកូនខ្មែរយើង
នៅក្នុងចិត្តយើងយើងថាយើងជាកូនខ្មែរអានឹងយើងត្រូវដាក់ក្នុងចិត្តយើងថារឿងនេះវាហួសពីអីទៀតណាហើយយើងមិនខ្ញុំសុំទោសណាគាត់អត់ចេះនិយាយខ្មែរហ្វាយើងម្នាក់ថាពីសង្គ្រោះជាតិម្នាក់ថាពីផ្កាឈូកម្នាក់ថាពីគណៈបព្វជិជនយើងជាខ្មែរហើយឥឡូវយួនវាមកពីមកស្រុកហើយហើយគេដេញពេញនឹងអាចិនក៏វាមកទិញដីអាកូរ៉េក៏វាមកទិញដីអូស្ត្រាលីក៏វាមកទិញដីហើយវាបញ្ជូនអីវាបញ្ជូនរេហ្វូជេមកដាក់នឹងដីយើងទៀតហើយថោកទៀតយើងមកឃើញប៉ុណ្ណឹងហើយយើងដឹងថាថោកទៀតហើយហើយយើងនៅតែឆ្លោះគ្នាទៀតចាំមានតែដេញដែរនិយាយទៅបាទសូមអរគុណអ្នកកញ្ញាអេងរស្មីឥឡូវបន្តនេះសូមនិមន្តព្រះអង្គចៅអធិការសូមជញ្ជមុនព្រះអង្គវត្តប្លោះប្លោះបាទសូមនិមន្តព្រះអង្គវត្តប្លោះដើម្បីនិមន្តព្រះអង្គឡើងបកស្រាយនិមន្តពីគុណនិមន្តសាមុជាតែមានវត្តមានក្នុងទីនេះរបស់ព្រៃក្នុងដំណើរការនយោបាយណាក៏ដោយគឺថាថ្ងៃនេះគឺថាសន្និបាតថាជាផ្នែកដូចតែគ្នាមិនមែនថាផ្នែកត្រង់ផ្នែកកណ្ដាលផ្នែកលើទេគឺផ្នែកជាមួយប៉ុន្តែអាណត្តិអូរៀនគឺថាកំណត់ដើមកម្មជាក្រមប៉ុន្តែអាណត្តិមិនចាត់ទុកថាយ៉ាងណាទេគឺថាអាណត្តិគឺជាជនជាតិខ្មែរគឺជាឈាមជ័រខ្មែរហើយដោយសារថ្ងៃនេះមានអស់លោកខាងរៀបចំការងារដូចជាលោកវុទ្ធហើយនិងញោមចរិយាញោមសវត្តីញោមយួយឬមួយញោមណាត់រីជាដើមដែលបានរៀបចំឲ្យបងប្អូនញាតិញោមទាំងអស់បានជុំជួបគ្នាក្នុងសាលនេះហើយនឹងសកម្មជនរងគ្រោះដីធ្លីនៅសហគមន៍បឹងកក់ហ្នឹងបានមកជួបសំណេះសំណាលញោមញាតិទាំងអស់នៅក្នុងថ្ងៃនេះគឺថាអាត្មាមានមោទនភាពបានជួបជុំបងប្អូនញាតិញោមខ្មែរទូទៅបានក្រោកឈរឡើងគឺថាយកថ្ងៃ23ខែតុលាឆ្នាំ1991ជាគោលអាងហើយនឹងជាលទ្ធិប្រជាធិបតេយ្យរបស់យើងទាំងអស់គ្នាគឺថាខ្មែរយើងទាំងអស់គ្នាមានគ្រោងគម្រោងគឺថាសន្តិភាពនៅថ្ងៃ23តុលាឆ្នាំ1991ដែលប្រជុំនៅក្រុងប៉ារីសគឺថាមានប្រទេសជាសក្តិភាពជាហត្ថលេខី18ប្រទេសដើម្បីឲ្យយើងខ្មែររស់រើរស់រៀនមានជីវិតនៅឆ្នាំ1991និងបោះឆ្នោតនៅឆ្នាំ1993អាស្រ័យហេតុដូច្នេះនៅក្នុងបច្ចុប្បន្ននេះអង្គខ្ញុំកាណាអាត្មាភាពនឹកគឺថានៅទីនេះមានតែពុទ្ធបរិស័ទគឺថាមានតែប្រសង្ឃតែមួយអង្គអាត្មាដែលបានចូលរួមមានវត្តមានក្នុងទីនេះដោយសារអាត្មាសម្លឹងឃើញទស្សនវិជ្ជាសត្វថ្ងៃនឹងសង្គមមានការវេទនាមានការទុកសោកសង្រេងសង្រីគ្រប់បែបយ៉ាងទាំងអស់ហើយនឹងប្រសង់អង្គខ្លះកាលពីមុនអត់ទាន់មានកម្រិតចលនាដូចសប្តាហ៍នេះទេសប្តាហ៍នេះកម្រិតច្រើនហើយដូច្នេះក្នុង Facebook ហ្នឹងគឺថាដូចលោកញោមចាច័ន្ទសុចរិយាក៏មានប្រសាសន៍អញ្ចឹងវាត្រូវពិតមែនគឺថាក្នុងសង្គម Facebook នេះមានផ្សាយមានកន្លែងខ្លះក៏យោជការបានកន្លែងខ្លះក៏មានការប្រឌិតឡើងខ្លះក៏ជាការញុញញងចាក់រុកគ្នាទៅវិញទៅមកអញ្ចឹងមាន3 4យ៉ាងហើយដូច្នេះនៅក្នុងសង្គម Facebook ហ្នឹងគឺថាយើងជួនណាគេកាត់តក៏មានជួនណាគេបដិបត្តិថែមក៏មានហើយរឿងថាពីព្រោះអីអត់មានឆ្លងធម្មការឬមួយក៏ឆ្លងនៅសម្ដេចសង្ឃទេប៉ុន្តែសម្ដេចសង្ឃសប្ដាហ៍ថ្ងៃនេះសម្ដេចសង្ឃ7មករាលើកសរសើរថាគុណ7មករាជាធំ7មករាជាអ្នកមានគុណយកយួនបតុកឲ្យធ្វើជាសង្ឃរាជធ្វើជាសម្ដេចទៅសុខយួនហ្នឹងគឺថាទៅថ្វាយបង្គំយួនទៅថ្វាយបង្គំលោកសង្ឃយួនហូហែជានិច្ចជានិរន្តរ៍អាត្មាបានឃើញ Facebook ដែលបានទេវងបានទៅទស្សនកិច្ចនៅវត្តចន្ទរង្សីកម្ពុជាក្រមប៉ុន្តែមុននឹងចូលនៅវត្តចន្ទរង្សីកម្ពុជាក្រមនោះក៏ចូលទៅវត្តយួនទៅថ្វាយបង្គំលោកយួនទៅសំពះលោកយួនតាមពិតនោះមិនស្អាតមិនបាក់ទេគឺថាទេវងនោះមិនមែនលោកយួនបំមោះលោកទេគឺថាប្រសង់កម្ពុជាក្រមគឺថាគ្រូលោកឡៅសាប់ថ្ងៃនៅឡើយគឺថាអង្គជារបស់លោកនៅ
គឺថានៅខេត្តអាត្មាហ្នឹងគឺថាកម្ពុជារបស់លោកនៅប៉ុន្តែលោកអត់មានយកចិត្តទុកដាក់នៅគ្រូអបជាហ្នឹងទេទៅយកតម្កើងលោកយួនជាធំដល់ដូច្នេះគឺថាសង្គរិទ្ធទេពវង្សហ្នឹងមិនមានអើពើដល់កម្ពុជាក្រមទេហើយដល់កម្ពុជាក្រមឡើងមកមានវត្តឡើងមកមានទៅប្រទេសកម្ពុជានោះក៏មិនទទួលយកចិត្តទុកដាក់ថែទាំប្រសងកម្ពុជាក្រមនេះគឺថាសប្តាហ៍ថ្ងៃនេះប្រហែលថ្ងៃនេះមានការបង្បែកបំផាក់មានការវាយឬមួយក៏កាប់មិនអោយលោកនគរលេខ45គណៈលេខ45គឺប្រសងកម្ពុជាក្រមជាសកម្មជនតស៊ូប្រជាធិបតេយ្យចតស៊ូប្រជាមតិដើម្បីសង្គ្រោះដល់ប្រជាពលរដ្ឋនៅខេត្តកោះចេះនៅខេត្តព្រះវិហារឬមួយក៏ទីណាទីណានោះគឺថាគណៈលេខ45នោះជាមណ្ឌលរបស់ប្រសងផ្នែកក្រមប៉ុន្តែសង្គ្រាចស្ដីទីនោះជាកម្ពុជាហើយមានការចំណានឆ្នាំនេះមានឃើញពុទ្ធបរិស័ទមកចុះចូលច្រើនក៏មានការឆ្នាំនេះឲ្យក្មួយអីនោះទៅវាយទៅកាប់អញ្ចឹងហើយឃើញថាវាខ្វះវាខ្វះអ្វីណាការគោរពគ្នាទៅវិញទៅមកហើយបើអញ្ចឹងវាថាធម្មការនឹងសាសនាឥតអើពើឥតអន្តរាគមទេគឺថាសង្គ្រាមសាសនានឹងកាត់ឡើងជាមិនកាន់នៅខាងមុខអានឹងគឺថាអញ្ចឹងបើថាធម្មការនឹងសាសនាឥតមានការអើពើឥតមានការដោះស្រាយឥតមានការអន្តរាគមទេគឺថាមុខតែមានជាមិនខានគឺថាសាមគ្គីគឺថាអត់មានគឺថាហេតុដូច្នេះហើយយើងទាំងអស់គ្នាប្រសងទូទៅគឺថាសោតតែមានធម្មការសាសនាជាការគ្រប់គ្រងបើអត់មានធម្មការសាសនាអន្តរាគមគឺថាវាគឺថាបែករលែកទៅវិញទៅមកគឺថាកម្ពុជាកណ្ដាលលឿនគឺចែកដាច់ទៅទៀតហើយដូច្នេះខាងដើមយើងថាចង់ឲ្យសាមគ្គីតែមួយប៉ុន្តែតែមានដូច្នេះធម្មការសាសនាអត់មានអន្តរាគមគឺថាចែកដាច់ទៅទៀតដល់ចែកដាច់ទៅទៀតទៅជាបាក់សាមគ្គីបែកបាក់គ្នាទៀតហើយអញ្ចឹងហើយអាត្មាក៏មិនបន្ទោសខាងណាទេគឺថាបន្ទោសលើធម្មការនឹងសាសនាបន្ទោសលើធម្មការនឹងសាសនានឹងស្ដាច់សង្ឃបើថាស្ដាច់សង្ឃខ្វះលទ្ធភាពទេគឺថាសូមស្ដាច់សង្ឃចេញទៅឲ្យគេធ្វើបន្តទៀតឲ្យអង្គគ្រឿងគ្រឿងគេធ្វើតទៀតក៏កំណត់ទៅដល់ជាទាំងអស់គេហើយដូច្នេះនៅក្នុងទ្រង់គ្រារបស់សាសនាមានស្ដេចសង្ឃហើយក្នុងស្ដេចសង្ឃក៏មានព្រះសង្ឃ21អង្គជាគណៈបុរកៈហើយនៅក្នុងនោះក៏មានមេគុនអនុគុនគ្រប់ក្រុមគ្រប់ខេត្តគ្រប់ខណ្ឌទាំងអស់គឺថាមានមេគុនអនុគុនគឺថាបន្ត្រីសង្ឃតូចធំបន្ត្រីសង្ឃតូចធំដូច្នេះដើម្បីនឹងការពារនឹងអន្តរាគមឲ្យបានទ្រលំទលាយឲ្យបានច្រើនបើមិនបានច្រើនទេគឺថាមានភាពវាបែកបាក់ទៅទៀតហើយហើយដូច្នេះត្រប់មកវិញគឺថាយើងចង់ឲ្យសាមគ្គីត្រូវតែពុទ្ធបរិស័ទហើយនឹងប្រសងនឹងត្រូវរួមគ្រងគ្នាត្រូវរួមគ្នាទៅវិញទៅមកបើថាដូចលោកខ្ញុំចាំចារ្យាមានការប្រសាសន៍ហ្នឹងថាគេថាប្រសងប្រសងអាត្មាសាជាសាជាដែរនៅសាជាប៉ាអង្គដតីថាប្រសងយើងបំពង់សัตว์បើពុទ្ធបរិស័ទក៏វិបត្តិយើងត្រូវជួយសុរៈយើងត្រូវជួយដោះសុរៈបើថាប្រសងអង្គណាដែលមិនជួយសុរៈទេគឺថាប្រសងអង្គនោះមិនអាចជាអ្នកគ្រប់គ្រងពុទ្ធសាសនាបានទេហើយគឺថាខ្វះការជួយសង្គមខ្វះការជួយពុទ្ធបរិស័ទពុទ្ធបរិស័ទមានការអូនថែមានការអត់ស្រេកអត់ឃ្លានមានការស្រេកឃ្លានយ៉ាងណាយើងត្រូវតែលះបង់បើមិនលះបង់ទេមិនអាចបួសជាសង្ឃបានទេនឹងអង្គនោះបើសិនជាយើងចាក់ទៅជាឆ្លឹងសម្រាប់សៀមចញ្ចក់ធៀមបរិស័ទទៅបានបើមិនគិតដល់ពុទ្ធបរិស័ទតែមានការស្រីក្លៀនការក្រខ្សោអត់ក្លៀននេះគឺថាប្រសងអង្គនោះសម្រាប់តែចញ្ចក់ធៀមពុទ្ធបរិស័ទហើយដូច្នេះនៅក្នុងទីនេះអង្គអាត្មានឹងសូមឆ្លើយចំពោះអស់លោកដែលមានការសង្ស័យថាផ្សាយនៅក្នុងអ៊ីនធឺណិតផ្សាយក្នុង Facebook ថតរូបថាមកសង្ឃសិក្សាផងអីហ្នឹងអានោះអាត្មាក៏ឃើញដែរប៉ុន្តែប្រសងសៀមក៏មានឃើញច្រើនដែរហើយប្រសងសុកសៀមក៏មានឃើញច្រើនដែរហើយប៉ុន្តែគេនៅមានការបំបត្តិគេមានការបំបត្តិគេអត់មានផ្សាយទេហើយបើខ្មែរយើងតែមុំគឺផ្សាយទេណា
មុំមកគ្រប់ផ្សាយទាំងអត់មានអត់មានសាក់សួរគ្រប់មតិរបស់មកចាស់ទុំអត់មានសាក់សួរដល់អ្នកដែលគ្រប់គ្រងព័ត៌មានគឺថាផ្សាយតែផ្សាយអត់មានគឺផ្សាយសាសនាគេជនជាតិដទៃគេមានច្រើនជាងយើងទៀតមិនមែនថាអត់មានទេគេមានច្រើនប៉ុន្តែគេអាចផ្សះផ្សាគ្នាគ្នាគេក្នុងជនជាតិគេនីមួយនីមួយបានតែខ្មែរយើងតែមកមកក៏ផ្លែតទៅបំហោះទីភ្លឹកហើយវានិយាយការចាក់សាសនឹងព័ត៌មាននឹងគាត់គាត់មានបច្ចេកសមត្ថភាពរបស់គាត់មុននឹងផ្សាយគាត់ទៅហៀនទទួលគាត់ត្រូវតាមធម្មតាមុននឹងផ្សាយត្រូវទៅរៀនរៀនឲ្យច្បាស់លាស់មុននឹងផ្សាយស្អីមួយទីហៀនទទួលគាត់ត្រូវតែដល់ឲ្យផ្សាយតែអញ្ចឹងទៅនិយាយការចាក់សាសនាចេះរឿងមនុស្សដាក់ក្នុងបាទនេះណាក៏មិនធ្វើបានតែនឹងនោះណានឹងឲ្យធ្វើទៅចាក់បងហើយលោកទៀតដើម្បីឲ្យជួលយើងមិនប្របាក់យកតាមសៀបឬតាមណាធ្វើមិនឲ្យល្អសង្គមយើងព្រះអង្គរៀបរាប់មិនមានរាជាគណៈតាមវិចារណៈចត្រាលេខ4ថ្នាក់ត្រីលេខ3ថ្នាក់តូលេខ2ហើយថ្នាក់ឯកសម្រាប់ធ្វើស្ដេចសង់នោះមាន3ព្រះអង្គទៅទៀតហើយទៅណាអស់ហើយអស់ហើយមិនជួយហើយថាតើជាទីអាចារ្យរាជាវាស្ដាប់ទៅឲ្យក៏រលឿនអញមិនរលឿនទេចង់ឲ្យសាសនានោះមានឧត្តមល្អដូចជាសម័យចារិយគៀវចឹងជាហេមជីវណាកុំអីអសខ្មែរយើងរលីងបាត់ទៅជាអសដូចទៅទីយួនបាត់ហើយជាហេមជីវនឹងសម្ដែងជួនណាស់នឹងហើយវត្តនឹងឯងទៅជាទីជំរកថាពីអ្វីទាំងអស់ដូចជាមានដាក់ខែរសាបុត្រដូចជាទឹកខែរសាត្រីហើយដូច្នេះមិនដេកក៏បដដោយឲ្យទៅជាខ្លួនអន្តរាយទៅវិញវត្តអារាមនឹងជាទីជំរកពីទុកសោករបស់ប្រជាជនមាននៅពីណាវត្តអារាមនឹងឯងតែជួយអសរសាស្ត្រកុំបានវត្តអារាមវាអស់លីងទៅហើយព្រះអង្គមិនអញ្ចឹងទេណាអស់លីងទៅហើយវត្តអារាមការពារតាំងពីអសរសាស្ត្រការពារតាំងពីអវ័យអវ័យទាំងអស់យើងមើលប្របាទជារមន្ទីពេលធ្វើតាមព្រះពុទ្ធសាសនាប្រទេសរស់រឿងសម្បើមណាស់ព្រះអង្គនឹងរួមរឿងសម្បើមណាស់ស្ត្រីមានកិត្តិយសសម្បើមណាស់រហូតដល់ខ្ញុំកណាបាននិយាយហើយសម័យជារមន្ទី7នៅប្រាសាទប្រខ័នមានស្ត្រីរៀនមហាវិទ្យាល័យមានពលានអន្តរទេវីជាអ្នកសិក្សាពង្រៀនជាសកលវិទ្យាធិការរហូតដល់សម័យខ្ញុំកណាឆ្នាំ1940-50គឺថាស្រីវិលមិនជុំជាក្រានទេគឺមើលទៅនឹងហើយអស់នេះសូមបញ្ចប់ទៅនេះហើយបាទចង់តែចែករួចសុំខ្ញុំសុំមានយោបល់បន្តិចត្រង់ដែលថាដែលបងបានលើកពីជំនាន់ណែលោកអាចារ្យហែមជឿហើយនឹងសម្ដេចសង់ជួនណានតែឥឡូវនេះខុសគ្នាឥឡូវនេះសម្ដេចសង់ទេវងនិងសម្ដេចសង់ទួតង៉ែតដូច្នេះឲ្យក្រសួងធម្មការនេះគឺឯករាជ្យឲ្យត្រួតពិនិត្យទៅលើការផ្សព្វផ្សាយព័ត៌មានដោយពីជំនាន់សម្ដេចសង់ជួនណាននោះវាមិនកើតទេបាទប្រទេសយើងទៅជាសម្ដេចសង់7មករាទៅហើយបាទសូមអរគុណបាទគុណទេតតតចង់ឲ្យរលងរលីសាសនារបស់ព្រះពុទ្ធណ៎ត្រង់នេះដែលយើងឃើញយើងត្រូវវិញ្ញាណឲ្យមិនទេបើសិនណាជាសាសនាខ្មែរយើងសម្ដេចសង្ឃ3ក្បាលហ្នឹង3ក្បាលណាមើលឃើញត្រង់នេះត្រូវនិយាយថាឥឡូវកុំឲ្យឆ្វាយក្បាលផ្សាយកន្លែងហ្នឹងលាក់បាំងទៅកុំឲ្យខ្មែរកុំឲ្យសាសនាយើងនេះរលងរលីកាត់អត់ទេកាត់បញ្ចូលថែមទៅហើយទៅដើម្បីហ្នឹងហើយដើម្បីឲ្យសាសនាខ្មែរនេះវារលាយឲ្យយួនបញ្ចូលកម្មកម្មនៅស្រុកខ្មែរទៅបាទអត់ពីអាចមកសុំបន្ថែមនេះពីព្រោះអឺប្រសងមានឋានៈនៅក្រមគ្រប់តាមពីលំថ្នាក់លើរហូតដល់ដណ្ដាលក្រមមានសង្ឃមន្ត្រីសង្ឃគ្រប់ស្ថាប័នទាំងអស់មានរាជាគណៈមាន3អង្គឋានៈធំនឹង3អង្គតឡាការកពូលនឹង3អង្គបន្ទាប់មក21អង្គជារាជាគណៈទៀតហើយបន្ទាប់មកមានមេគុនមានក្រុងមានខណ្ឌមានសង្កាត់មានខេត្តមានស្រុកមានឃុំមិនឃុំទៀតមិនមន្ត្រីសង្ឃតាមឋានៈក្រមហើយនៅក្នុងឋានៈក្រមមួយមួយមិនតិចអង្គណាខេត្តមាន8អង្គស្រុកមាន6អង្គតាំងពីធម្មធរវិន័យធរសមុខធរលេខាមានទាំងមេគុនមាន6 7 8អង្គក្នុងខេត្តហើយស្រុកមាន7អង្គហើយឃុំមានទៀតឲ្យតាមវត្តនានាជាមេចៅអធិការមួយមួយជាសមាជិកចៅអធិការអង្គនៅតាមវត្តមួយមួយជាសមាជិកហើយអញ្ចឹងយើងមិនប្រជុំគ្នាទៅយើងមិនប្រជុំគ្នាទៅឲ្យពុទ្ធបរិស័ទគាត់ថាមិនឃើញអញ្ចឹងហើយមិនតាក់ទងមួយធម្មការមិនតាក់ទងមួយសដាច់សងចាក់លោកដងទៅហើយចាំផ្សាយទៅអីអាត្មាសំវណ្ណណាបាទអាត្មាសំវណ្ណណាបាទអាត្មាសំវណ្ណណាអញ្ចឹងទៅខ្មែរយើងទូទៅទាំងអស់
đăng hài dương phẩm bắt cái lấy nó không ai bị chết nhà không Facebook không ở đây bờ rồi miên tôi nơi khang không đẹp đó mình sai đó luôn sáng ấy tầng ba được mấy nhận trăm ba mình vô sập bong đặt đặt à con nâng chia là khâu được bọc kê tê kịp thôi chẳng na ở sát na nâng là luôn là đi nâng chế mốt là một chua mô rương đa phí phôn bạc bay đam chân nam phí phôn ở buồn nâu gọt xăm kì riêng xáy nâu phí nó chắc lục xong phạm áo lục xong chưa xa khám một chốn chui to vá nẹ băng cọt nẹ lo phên nẹ hô hay nữa chui tẹt tôn ấy nguyên xe lên ấy khám mà coi đó nâu phí một chắc phạm áo phạm áo đó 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 phí một chắc phạm áo cái này anh vừa vừa học năm sinh lớp vừa đặt nông nghiệp luôn kia anh chúng ta khơi trong lô David mua nơi quay nông dân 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 tại vô chiên như ấy mới là miên thế hay phải trăm lúc tha lúc miên là phiền quay lúc thơ bạc lúc chong lúc với sang lúc phiền muối xong ông lúc chui mê tàu cho bọn mà phải bay đô la cao cho muối đã bay nâng to tốt cho mình bằng bây mọc ra lúc tên buồn đi hay là tiếp theo ban được chung như từ xa muối tục tuần nông rương nhóm ban sống chung như từ xa muối tục tuần làm bây chưa biết à ca bọc ra ở dân toạc nè ra sáng nè dùng cái đáy mực mai cặp nè bà nhà thì muối nhóm trăng thì cao nó nhóm chụp tiêu rồi hai nông rương không mọi ác cho non bị đám không ai áp nó thì xâm lập cho dùn dự công dự mình dùn chí liên biến rước đại hà này cũng xìm đi bọn thế bờ sân thì mình bảo biết áp mục lên tới tốt ở bộ nước vài cái bà dùn này vài cái bà hôn xài này đó áp mục này vì cổ thái cho chứ áp mục hôn xài hàn mốt xin này chia này hay xâm lên hay xong cố hay hâu mạng bài này lại lại nó nói chỉ áp dân công tự xâm lập khai này chứ dùn cái chặt của cô chứ vô sáng ra chùm nữa tiếng mưa cho đã bay tốc thôi xa mà kỳ hay chỉ đứng đi vô bài mình đừng lên lên thế tiếng mưa đây cái thả nó ra ôm nó phải có chuẩn lốp phong kế là do nhất anh ấy không ai cả anh ấy chỉ biết sao là bao nhiêu Hà Nội đây cái con loại dương chặt đi ở dương bay cái đấy thì tôi dương đối với hôm mai bờ lưu số tiên nên cái cũng bay cả hôm mai để miên để mưa đây trên ngoài đời kia miền tây bằng chân cư dân rót ngay đi cư dân sân khâm đôi cái hào tha liên kẹp lơ mây chân chà bên na để bom ôn hôm mai dương quật nước khơi quật ở đập bục nhâm quật trăng tình nghĩa bục nhâm ta khéo đập bay chụp bom ôn hôm mai đập bay rồi lui chui được trôi trong rừng sạt cúng cứ bên đó cái để bục nhâm miên ở cả chà để ai rồi lui mà chui trôi trong rừng sạt cúng bàn chà sấy đôi chia đôi khang và song chà để côn ông sọc quật ma rìa rong nữa để quật ban tình nghĩa bục nhâm máu cứ để xa tai khơi chi được phep nông sạt cúng và bục nhâm mình càng hạt lắng hay nông sạt cúng bao nhâm nít vơ mình bén thầm để chui ở khuôn ái cứ chẳng chui đó sạc công sinh tiệt phòng này cha đôi chị chạy đây nhận lo tiền cọt mà đời cha đây cọt đâu liếm liếm cứ chẳng thử tro trong tăng việc tật tăng việc lơ cục sập bẹt vàng cha phôi chết mà rồi nhẹ mình tự chế mình được chết mà rồi nhẹ mình nơi không mình tung mà sạc công cha chẳng hạn đấy cứ mình tung mình thay sự đẹp sạc công bằng cọt nhầm hay chạy đây nó pe để nhầm từ tra vật tê được chết từ âm rệ cái chết đám mà phản cái chết đám chứ chỉ tham đá phía chớn nhưng tây tam thì giờ ăn cá cha
មកបាយចរិបនេះតាមរយៈអង្គការអញ្ចឹងអង្គការពេលខ្លះគេកំណត់យើងទៅតាមអាទិត្យទេក្នុងកម្មវិធីគេប៉ុន្តែដោយសារតែយើងចង់ឆ្លៀតឱកាសនោះដើម្បីជួបបងប្អូនខ្មែររដ្ឋាភិបាលជាសហគមន៍អញ្ចឹងខ្ញុំសុំគេពជាផៃជាអាទិត្យអីឬពីអាទិត្យអញ្ចឹងទៅគេក៏អនុញ្ញាតឲ្យយើងចាហើយដល់ពេលដែលពួកខ្ញុំបានលុយពីបងប្អូនទាំងអស់គ្នាមកអញ្ចឹងពីកន្លែងមួយទៅកន្លែងមួយគឺយើងមានការកត់ត្រាត្រឹមត្រូវហើយមានអ្នកដែលគាត់អ្នករៀបចំដំណើរកម្មវិធីឲ្យយើងចាដូចថាឥឡូវគាត់អ្នករៀបគម្រោងយើងថាឥឡូវយើងត្រូវទៅវត្តនេះយើងត្រូវជួបបងប្អូនខ្មែរជប់លៀងនៅផ្ទះនេះចាអញ្ចឹងហើយគឺគាត់ទៅអញ្ចឹងគឺគាត់ដឹងចំនួនលុយយើងយើងត្រូវគាត់ឲ្យគាត់មើលចាយើងកន្លែងនេះថាវត្តមួយនឹងបានប្រមាណហើយទៅកន្លែងកម្មវិធីផ្ទះបងប្អូនខ្មែរយើងនៅខាងនោះចឹងបានប្រមាណចឹងគឺយើងកត់តួលេខហ្នឹងហើយនឹងពេលដែលខ្ញុំទៅម្នាក់ឯងណាចឹងពេលដែលខ្ញុំត្រឡប់ទៅស្រុកខ្មែរវិញគឺខ្ញុំត្រូវឲ្យតំណាងខាងសហគមន៍ខ្ញុំទាំងអស់ហើយចឹងចឹងតិចក៏ជាង10នាក់ដែលក្រុមការងារខ្លាំងដែលយើងមានរៀបចំរចនាសម្ព័ន្ធឲ្យអស់ដែលយើងបែងចែកទូនាទីឲ្យគ្រប់សពតាមរៀងខ្លួនឯងអស់ហ្នឹងគឺគាត់មកប្រជុំគ្នាហើយគាត់ជួបស្គាយឬក៏និយាយទូរស័ព្ទដល់អ្នកនំអ្នកទៅអ្នកដែលគាត់ជួយរៀបចំកម្មវិធីដែលធ្វើឲ្យខ្ញុំបានលុយថាប្រមាណ1000ដូចជា3000ឬ5000អីចឹងគឺយើងត្រូវថ្លែងអំណរគុណគាត់ចាថាលុយនេះមកដល់សហគមន៍ហើយយើងអរគុណតាមរយៈនាងខ្ញុំប្រមាណអីចឹងទៅចាហើយនេះអ្វីដែលខ្ញុំធ្លាប់ធ្វើកន្លងមកហើយក្នុងឱកាសពេលចុងក្រោយនេះដែលខ្ញុំមកប្រាំងនេះគឺខ្ញុំទៅតែបានមក2អ្នកម្ដងទេលើកទី1ដែលខ្ញុំបានមក2អ្នកហើយគាត់នេះគឺគាត់មានតួនាទីគឺជាអ្នកកាន់លុយខែហាថាហេរញ្ញឹកហើយមានការបោះឆ្នោតគ្រប់គ្រងពីប្រជាពលរដ្ឋចាយើងអត់មានចាប់តាំងដោយខ្លួនឯងទេគឺប្រជាពលរដ្ឋក្នុងភូមិនេះគេបោះឆ្នោតរើសតាំងតែម្ដងក្នុងចំណោម12អ្នកគឺមានការបោះឆ្នោតពីប្រជាពលរដ្ឋអ្នកណាជាប្រធានអ្នកណាជាអនុប្រធានអ្នកណាជាអ្នកកាន់លុយអ្នកណាជាអ្នកឡើងសាចាអ្នកណាជាអ្នកដើរប្រមូលប្រជាជនអ្នកណាជាអ្នកផ្ដល់ព័ត៌មានអ្នកណាជាអ្នកថតឯកសារអញ្ចឹងគឺពួកខ្ញុំមានការបែងចែកតួនាទីគ្នាទាំងអស់ចាហើយដល់ពេលគាត់មកចេះគឺថវិកាបានពីបងប្អូនប្រហែលគឺពួកខ្ញុំកត់ឲ្យគាត់អ្នកកត់ចាចំនួនប្រហែលយើងកត់មើលទាំងអស់គ្នាពីអ្នកព្រោះអ្វីដែលពួកខ្ញុំចង់បានគឺអត់ចង់បានលុយនឹងទេគឺខ្ញុំចង់បានចិត្តធម៌ប៉ុន្តែទន្ទឹមនឹងចង់បានចិត្តធម៌នឹងបានលុះត្រាតែយើងចាមានថវិកាធ្វើស្អីក៏ដោយអត់មានថវិការយៈទៅរួចដែរដូចជាតបប្រយុទ្ធការពារព្រំដែនបើសិនជាតបនឹងគាត់ទៅប្រយុទ្ធការពារព្រំដែនគាត់អត់មានស្បៀងសួរថាគាត់អាចទៅមុខរួចទេគាត់ប្រយុទ្ធបានទេគឺអត់បានទេចាអញ្ចឹងពួកខ្ញុំដូចគ្នាអញ្ចឹងពួកខ្ញុំគឺត្រូវការស្បៀងចាពួកខ្ញុំត្រូវការគ្រាប់ចាមែនមែនមិនគ្រប់អាវុធទេណាចាត្រូវតាត្រូវគេហៅថាដើម្បីស្បៀងជាកាពះចាហើយលុយនេះផងដែរឥឡូវដែលទឹកពួកខ្ញុំមករស់នៅពេលនេះអំឡុងពេលនេះគឺខ្ញុំយកទៅមូលដែលយកទៅកោដៅធំគឺកសាងសហគមន៍ចាពីព្រោះការខ្ញុំទៅអាមេរិកនៅនេះចូលឆ្នាំខ្មែរនេះចាឆ្នាំមុនណាចាឆ្នាំខ្មែរឆ្នាំអត់តដល់ឆ្នាំមុននេះក្នុងឆ្នាំនេះតែចូលឆ្នាំខ្មែរខែ4ខែ5នេះគឺខ្ញុំរដ្ឋាភិការបាន75,000អញ្ចឹងខ្ញុំក៏ចាប់ដើមកសាងសហគមន៍នឹងថ្មីព្រោះសហគមន៍បឹងកក់ខ្ញុំតាមមុននេះវាចាស់ទ្រុឌទ្រោមចាចាស់ទ្រុឌទ្រោមវាពុកហើយភ្លៀងមកលិចទាំងអស់ឯកសារក៏ខូចអស់ដែរហើយចូលទាំងនៅក្នុងសហគមន៍នឹងក៏លិចស្មើស្មើជាគុំទឹកចាអញ្ចឹងពួកខ្ញុំត្រូវការឆ្លៀតឱកាសហ្នឹងគឺធ្វើឲ្យសហគមន៍នឹងរឹងមាំឲ្យសហគមន៍នឹងស្អាតសម្រាប់នឹងទុកឯកសារបានផងអញ្ចឹងខ្ញុំក៏រស់លើសហគមន៍នឹងចាស់ចេញខ្ញុំធ្វើថ្មីបាទដោយសារខ្ញុំបានលុយពីសហរដ្ឋអាមេរិកពីបងប្អូនខ្មែរយើងមកហ្នឹងខ្ញុំយកមកធ្វើថ្មីនេះយើងបានឲ្យគេ5,500ដុល្លារប៉ុន្តែគម្រោងដែលយើងសាងសង់ហ្នឹងវាអស់ដល់17,000ហ្នឹងចា17,000អញ្ចឹងនៅខ្វះច្រើនមែនទែនហើយនៅពេលដែលម្លងពួកខ្ញុំកំពុងតែសាងសង់សហគមន៍ហើយយើងអត់តមានដបូលអត់តបានចាក់សាបអញ្ចឹងក៏មិនតបានបុកត្រឹមត្រូវទ្វារក៏មិនតមានម្លងពេលនោះអ្នកឡពៀងក៏មានបញ្ហាជាបន្តចាអញ្ចឹងក៏ត្រូវការកន្លែងស្នាក់នៅដូច្នេះគឺពួកខ្ញុំត្រូវជួយគាត់ចាជួយគាត់ឲ្យស្នាក់នៅសហគមន៍ខ្ញុំដោយទីថាមិនបានសំរុំទេដោយសារតែយើងវាតលដែរចាប៉ុន្តែទោះជាយ៉ាងណាក៏អាចប្រសើរជាងដែលគាត់អត់មានកន្លែងស្នាក់នៅចាដូច្នេះហើយបានពួកខ្ញុំមកនេះតាមទៀតនេះបានថាបើសិនជាបានថាវិការបងប្អូនមកបានច្រើនទៀតគឺវាកាន់តែប្រសើរដើម្បីខ្ញុំយកធ្វើសហគមន៍ផងហើយនឹងពួកខ្ញុំយកទៅធ្វើការតស៊ូមតិចាក្នុងសហគមន៍គឺដូចថាអូសឆ្លៃអូសឯកសារកូពីរូបភាពផ្សេងផ្សេងថ្លៃបាយថ្លៃទឹកចានៅពេលដែលពួកគាត់បន្តមកពេលខ្លះមួយថ្ងៃវត្តល្ងាចអញ្ចឹងភិកច្រើនអ្នកនៅបឹងកក់ពួកខ្ណុំគឺគាត់អត់ជីវភាពអីសម្បាក់ណាគឺគាត់មានថវិកាគ្រប់គ្រាន់ដើម្បីចំណាយទៅតវ៉ាសឹងរាល់ថ្ងៃទេជាក់ស្ដែងគឺហ្នឹងគឺរឿងរបស់គាត់មែនប៉ុន្តែយើងឃើញថាការតស៊ូរបស់គាត់ហ្នឹងធ្វើប៉ះពាល់នៅជីវភាពរបស់គាត់ដោយសារតែរដ្ឋាភិបាលគេបានរំលោភចិត្តដីធ្លីរបស់គាត់អញ្ចឹងហើយតើតែយើងនឹងឆ្លៀតចាឱកាសមកអញ្ចឹងគឺយើងជួយរដ្ឋាភិបាលហ្នឹងគឺជួយដល់ពួកគាត់ផងដែរថ្លៃអូសឯកសារកូពីកដាស់ថ្លៃ
បាយថ្លៃទឹកថ្លៃកង់បីឯជាដើមបើសិនពេលខ្លះគឺយើងត្រូវទៅកន្លែងឆ្ងាយចាស់ចាស់អីក៏អត់អាចដើររួចទេចាឆ្ងាយមែនទែនដូចជាយើងឃើញជាក់ស្ដែងលោកយាយម៉ាមីឯយាយសេសេទៀតគឺច្រើនចាចាស់ចាស់ក៏អាចដើររួចទេអញ្ចឹងយើងត្រូវចំណាយថ្លៃកង់បីនោះជូនដល់គាត់ទៀតចាហើយមិនតែប៉ុណ្ណោះចាការនៅក្នុងសហគមន៍យើងមានអ្នកខ្លះគាត់ឈឺចាគាត់ចាស់ចាស់ឈឺអ្នកខ្លះគ្រួសារក្រមែនទែនអញ្ចឹងគឺសហគមន៍យើងនឹងប្រជុំគ្នាក្រុមការងារហ្នឹងគឺយើងត្រូវជួយគាត់គឺយើងត្រូវដកជួយគាត់ចាយើងអានឹងដើម្បីគេហៅថាឲ្យមានការសាមគ្គីគ្នាសហការគ្នាបានល្អហើយយើងចេះយកចិត្តទុកដាក់ជាមួយពួកគាត់ទៅវិញទៅមកគាត់មានភាពកក់ក្ដៅជាមួយយើងអញ្ចឹងការរួមសាមគ្គីកម្លាំងជាមួយគ្នានឹងក៏វាល្អប្រសើរដែរចាហើយលុយនឹងមួយទៀតផងដែរពួកយើងក៏បានជួយចេញដល់ការសហគមន៍ផ្សេងផ្សេងដែលគាត់ធ្វើការតស៊ូមតិរួមហ្នឹងពេលដែលគាត់ធ្វើដំណើរមកពីភ្នំបាទកន្លែងឆ្ងាយឆ្ងាយអញ្ចឹងគាត់ត្រូវការសហយច្រើនអញ្ចឹងគាត់មានតែទឹកចិត្តទេគាត់អត់មានថាការសម្រាប់ចំណាយនឹងការធ្វើដំណើរមកអញ្ចឹងពួកខ្ញុំប្រជុំគ្នានឹងសម្រាប់បើថាយើងមានថាបការគ្រប់គ្រាន់យើងនឹងដកថាបការនោះជួយចំណាយទៅលើការធ្វើដំណើររបស់គាត់ហើយសូមឲ្យគាត់នឹងដាក់ជាអាហារនឹងមកញ៉ាំដល់ខ្លួនឯងនេះតាមលទ្ធភាពដែលសហគមន៍ពួកខ្ញុំមានណាចាហើយលុយទាំងអស់នេះគឺពួកយើងសម្រាប់ធ្វើការតស៊ូមតិប៉ុន្តែមកវគ្គនេះគឺពួកខ្ញុំចង់បានសំខាន់បំផុតគឺសាងសង់សហគមន៍ឲ្យវាបានរឹងមាំព្រោះយើងអត់ចង់ឲ្យសហគមន៍យើងវាត្រុតត្រោមអញ្ចឹងទេយើងចង់ឲ្យវារឹងមាំដើម្បីយើងជួយដល់អ្នករងគ្រោះផ្សេងៗទៀតក៏ដូចជាអ្នកលោពីងអញ្ចឹងឃើញស្រាប់ហើយបើសិនជាគាត់បានដំណោះស្រាយពិតឲ្យអស់ក៏មានអ្នកដតីទៀតក៏ត្រឡប់ទៅវិញមានអ្នកដតីទៀតដែលគាត់ត្រូវការកន្លែងស្នាក់ដែរយើងអាចជួយបានយើងនឹងជួយបន្តទៅទៀតជួយដល់ព្រីចាអញ្ចឹងអត់មានយកថាបកាពីគាត់ទេជួយឲ្យមានកន្លែងស្នាក់ហើយវាមានផលប្រយោជន៍ច្រើនទៀតមិនមែនសម្រាប់តែអ្នកបង្កក់ហើយមិនមែនសម្រាប់តែអ្នករងគ្រោះសេសេនៅពេលដែលគាត់ខ្វះខាតកន្លែងឯងពួកខ្ញុំអាចជួយគាត់បានណាមួយទៀតនៅពេលដែលយើងមានការប្រជុំជាក្រុមមួយដើម្បីនិយាយពីរឿងពាក់ព័ន្ធបញ្ហាសិទ្ធិមនុស្សឬមួយក៏និយាយពីការរៀបចំយុទ្ធនាការនៃការតស៊ូមតិអញ្ចឹងនៅពេលដែលយើងទៅជួលនៅកន្លែងផ្សេងៗគឺមានការមានឧបសគ្គចាពេលខ្លះគេអត់ជួលឲ្យពេលខ្លះគេជួលឲ្យដែរប៉ុន្តែនៅពេលអាជ្ញាធរទៅគម្រាមម្ចាស់កន្លែងគេហ្នឹងគេបិទភ្លើងចាមិនឲ្យយើងធ្វើការប្រជុំអីកើតអញ្ចឹងយើងត្រូវខាត់ចាយើងត្រូវខូចកម្មវិធីទាំងអស់ដូច្នេះហើយពុញគិតថាសហគមន៍នឹងវាល្អហើយគឺជាឬគេថាមូលដ្ឋានមួយដ៏រឹងមាំហើយសម្រាប់ឲ្យខាងបណ្ដាសារព័ត៌មានជាតិនិងអន្តរជាតិអីឬមួយក៏អង្គការអីផ្សេងៗនៅពេលដែលគេចង់ដឹងពីបញ្ហារបស់សហគមន៍ខ្ញុំឬក៏កន្លែងផ្សេងៗគេអាចមកជួបនៅកន្លែងនឹងបានចា៎អរគុណចា៎អរគុណ